ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនិងលោកភីសុភាដានឹងនាំមកជូនតាមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះចៅក្រមសហរដ្ឋអាមេរិកម្នាក់បញ្ជាឲ្យមានការបន្តកម្មវិធី DACA អ្នកជំនាញខាងជំងឺគ្រុនចាញ់និយាយថាការកម្ចាត់មេរោគគ្រុនចាញ់អាចធ្វើទៅបានប្រសិនបើមានការគ្រប់គ្រងខាងនយោបាយនិងហិរញ្ញវត្ថុលោកត្រឹមបានទទួលកិត្តិយសដោយធ្វើជាម្ចាស់ផ្ទះរៀបចំពិធីជប់លៀងអាហារពេលយប់ផ្លូវរដ្ឋលើកទី1នៅឯសេតវិមានជូនលោកប្រធានាធិបតីម៉ាក្រុងនៃប្រទេសបារាំងកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់នៅតែស្រពិចស្រពិលដដែលក្រោយពីការពិភាក្សារវាងលោកត្រាំនិងលោកម៉ាក្រុងនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីមេធាវីការពារក្តីរបស់លោកកឹមសុខា4រូបក្នុងចំណោម8រូបលាលែងពីក្រមលោកហែមសុជាតិមេធាវី1រូបក្នុងចំណោមមេធាវី4រូបដែលសុំឈប់ការពារក្តីឲ្យលោកកឹមសុខាបានប្រាប់ VOA ថាចំពោះយើងជាមេធាវីគឺយើងគោរពទៅតាមអ្វីដែលកូនក្តីចង់បានអញ្ចឹងណាបទសម្ភាសន៍របស់ VOA អំពីមហាមេតិញរបស់អ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិនៅក្នុងទីក្រុងប៉ារីសប្រទេសបារាំងអំពីការវិវត្តនយោបាយក្នុងប្រទេសកម្ពុជាសេចក្តីរាយការណ៍អំពីអ្នកកសែតខ្មែរម្នាក់សុំសិទ្ធិជ្រកកោននៅសហរដ្ឋអាមេរិកខណៈប្រជុំការចោទប្រកាន់បទសម្ភាសន៍ភាគទី2ដែលជាភាគបញ្ចប់ជាមួយលោកសំរងស៊ីអំពីដំណើរទស្សនកិច្ចរបស់លោកទៅប្រទេសជប៉ុននិងឥណ្ឌូនេស៊ីលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍និងបទសម្ភាសន៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតនិងលោកភីសុភាដាសូមអញ្ជើញលោកសុមេតជាមុនអរគុណចៅក្រមសហព័ន្ធសហរដ្ឋអាមេរិកម្នាក់បានបញ្ជាដល់រដ្ឋបាលត្រឹមឲ្យរក្សាទុកកិច្ចការពារប្រចាំការបញ្ជូនចេញនៅពួកជនវ័យក្មេង700នាក់គ្មានឯកសារដែលគេស្គាល់ថាជាពួក Dreamers នៅក្នុងការស្ដីបន្ទោសខ្លាំងមួយដល់កិច្ចខិតខំប្រឹងប្រែងរបស់ប្រធានាធិបតី Donald Trump ក្នុងការបញ្ចប់កម្មវិធីដែលគេស្គាល់ថាកម្មវិធី DACA នោះលោក John Bates ចៅក្រមតំបន់ក៏បានបញ្ជាដែរដល់ក្រសួងសន្តិសុខមាតុភូមិឲ្យទទួលពួកអ្នកដាក់ពាក្យថ្មីៗសម្រាប់កម្មវិធីនេះផងដែរគោលនយោបាយកាលពីឆ្នាំ2012នេះដែលបានត្រូវអនុវត្តនៅពេលលោក Barack Obama កាន់តំណែងជាប្រធានាធិបតីអាមេរិកបានអនុញ្ញាតឲ្យពួកជនអន្តោប្រវេសន៍គ្មានឯកសារដែលបានមកកាន់សហរដ្ឋអាមេរិកនៅពេលពួកគេជាអនីតិជនហើយដែលបានចុះឈ្មោះរៀនក្នុងវិទ្យាល័យឬមួយបានរៀនចប់វិទ្យាល័យហើយនោះហើយដែលមិនបានប្រព្រឹត្តអុក្រិតកម្មធ្ងន់ធ្ងរណាមួយអាចរស់នៅនឹងធ្វើការនៅក្នុងប្រទេសអាមេរិកក្នុងរយៈពេលរៀងរាល់2ឆ្នាំដែលអាចបន្តពេលបានដោយគ្មានការភ័យខ្លាចអំពីការបញ្ជូនខ្លួនពួកគេចេញពីសហរដ្ឋអាមេរិកឡើយក្រសួងសន្តិសុខមាតុភូមិបានរៀបចំកម្មវិធីនេះកាលពីឆ្នាំ2017ដោយនិយាយបង្ហាញហេតុផលថារដ្ឋបាលមុនគ្មានអំណាចខាងផ្លូវច្បាប់ដើម្បីបង្កើតកម្មវិធីនេះទេប្រធានាធិបតីត្រាំបានផ្ដល់ឲ្យពួកសមាជិកសភាសហរដ្ឋអាមេរិកនៅពេលកំណត់ចុងក្រោយអស់មួយនៅខែមីនាដើម្បីឲ្យមានការដោះស្រាយជាអចិន្ត្រៃយ៍មួយដល់ពួកជនដែលស្ថិតនៅក្នុងកម្មវិធី DACA ក៏ប៉ុន្តែសភាសហរដ្ឋអាមេរិកដឹកនាំដោយពួកសាធារណរដ្ឋមិនបានចាត់វិធានការអ្វីទេតុលាការសហព័ន្ធមួយចំនួនក៏បានសម្រេចដែរថាកិច្ចការពារដែលមានរួចហើយដល់ពួក DACA ត្រូវតែមានតទៅទៀតនៅពេលដែលនៅតែមានការប្រឆាំងខាងផ្លូវច្បាប់តទៅទៀតនោះការលុបបំបាត់យ៉ាងឆាប់រហ័សនៃមេរោគគ្រុនចាញ់ឈ្មោះ P-Falciparum ដែលពិបាកព្យាបាលនៅតំបន់អាស៊ីអាគ្នេយ៍អាចនឹងធ្វើទៅបានប្រសិនបើមានការតាំងចិត្តផ្នែកនយោបាយនិងហិរញ្ញវត្ថុនេះបយងតាមការសិក្សាស្រាវជ្រាវថ្មីមួយដែលបានចេញផ្សាយនៅក្នុងគេហទំព័រសុខាភិបាលឈ្មោះ The Lancet និងតាមសេចក្តីប្រកាសរបស់អង្គភាពស្រាវជ្រាវឱសថក្នុងតំបន់ត្រូពិចនៃសាកលវិទ្យាល័យ Mahidol និង Oxford នៅថ្ងៃពុធនេះលោកហូរ៉ាក់ស្មីអ្នកយកព័ត៌មានម្នាក់របស់ VOA ប្រចាំនៅប្រទេសកម្ពុជាបានរាយការណ៍នៅថ្ងៃពុធនេះមកថាអ្នកនិពន្ធជាច្រើនដែលបានចូលរួមក្នុងការសិក្សាស្រាវជ្រាវថ្មីនេះបាននិយាយថាចាំបាច់ត្រូវបង្កើតឲ្យមាន clinic នៅតាមសហគមន៍ដើម្បីវិភាគរោគវិនិច្ឆ័យព្យាបាលនិងតាមដានបឋមបូករួមនឹងការគ្រប់គ្រងឱសថប្រឆាំងជំងឺគ្រុនចាញ់ក្នុងទ្រង់ទ្រាយធំមួយដល់អ្នកទាំងឡាយដែលរស់នៅក្នុងតំបន់ដែលមានកម្រិតចម្លងខ្ពស់ទោះបីជាពួកគេមិនបង្ហាញសញ្ញាមានជំងឺគ្រុនចាញ់ក៏ដោយការបង្កើត clinic តាមសហគមន៍នេះ
អាចកាត់បន្ថយបានយ៉ាងច្រើនដល់ឬដល់កម្រិតសូន្យតែម្ដងនៅករណីមានការឆ្លងជំងឺគ្រុនចាញ់នៅភូមិដាច់ស្រយាលជាច្រើនក្នុងប្រទេសមីយ៉ាន់ម៉ាលោកសាស្ត្រាចារ្យ Nicholas White ប្រធានអង្គភាពស្រាវជ្រាវអសតក្នុងតំបន់ត្រូពិចនៃសាកលវិទ្យាល័យ Mahidol និង Oxford Mahidol Oxford Tropical Medicine Research Unit ត្រូវបានស្រង់សម្ដីក្រោយការសិក្សាដែលបាននិយាយថាពេលវេលាហាក់ដូចជាមិនមានច្រើនទៀតទេដើម្បីកម្ចាត់ជំងឺគ្រុនចាញ់ដោយសារមានភាពស៊ាំចំពោះថ្នាំនៃមេរោគដែលបង្កជំងឺគ្រុនចាញ់ដដែលនេះអនលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington កាលពីថ្ងៃអង្គារប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បាននិយាយថាលោកមានកិត្តិយសខ្លាំងណាស់ក្នុងការធ្វើជាម្ចាស់ផ្ទះទទួលលោកប្រធានាធិបតីបារាំង Emmanuel Macron សម្រាប់ពិធីជប់លៀងអាហារពេលយប់ផ្លូវរដ្ឋនិងជាផ្លូវការលើកទី1របស់រដ្ឋបាលលោកលោក Trumpបានហៅចំណងតាក់ទងរវាងសហរដ្ឋអាមេរិកនិងប្រទេសបារាំងថាជាមិត្តភាពមួយល្អប្រសើរណាស់នៅក្នុងពិធីជប់លៀងដ៏អធិកអធមនៅចំពោះមុខពួកភ្ញៀវជាង100នាក់លោកត្រាំបាននិយាយថាសូមឲ្យមិត្តភាពរបស់យើងមានភាពជ្រាលជ្រៅថែមទៀតសូមឲ្យភាពជាសាច់ញាតិរបស់យើងខ្លាំងក្លាថែមទៀតហើយសូមឲ្យសេរីភាពដ៏ពិសិដ្ឋរបស់យើងមិនផុតរលត់ជាដាច់ខាតលោកម៉ាក្រុងបានមានប្រសាសន៍ថាមេដឹកនាំទាំងពីរនេះមានការបដិញ្ញាចិត្តនិងចំណងបម្រើប្រទេសរបស់ពួកគេនិងពិភពលោកលោកប្រធានាធិបតីបារាំងរូបនេះក៏បានលើកកែវស្រាប្រសិទ្ធិពរដល់មិត្តភាពមិនអាចបំបាក់បានរវាងសហរដ្ឋអាមេរិកនិងប្រទេសបារាំងប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump បានសន្យាកាលពីថ្ងៃអង្គារម្សិលមិញដើម្បីស្វែងរកចំណុចរួមមួយជាមួយនឹងប្រធានាធិបតីបារាំងលោក Emmanuel Macron ក្នុងការដោះស្រាយជាមួយនឹងប្រទេសអ៊ីរ៉ង់ប៉ុន្តែលោកមិនបានធ្វើការសន្យាណាមួយក្នុងការមិនកែប្រែកិច្ចព្រមព្រៀងនុយក្លេអ៊ែរនោះទេលោក Trump បានបញ្ជាក់ឡើងវិញអំពីការរិះគន់របស់លោកលើកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់នេះដើម្បីបង្អាក់ដល់កម្មវិធីនុយក្លេអ៊ែរអ៊ីរ៉ង់ដើម្បីជាថ្នូរក្នុងការដកទណ្ឌកម្មចេញពីប្រទេសអ៊ីរ៉ង់ដោយលោកនិយាយថាកិច្ចព្រមព្រៀងនេះមិនបានដោះស្រាយកម្មវិធីមីស៊ីលរបស់ប្រទេសអ៊ីរ៉ង់នោះទេលោកម៉ាក្រុងដែលនឹងថ្លែងនៅក្នុងកិច្ចប្រជុំរួមគ្នានៃសភាសហរដ្ឋអាមេរិកទាំងពីរថ្នាក់នៅថ្ងៃពុធនេះមុនពេលលោកធ្វើដំណើរត្រឡប់ទៅកាន់ប្រទេសបារាំងវិញបានព្យាយាមបញ្ចុះបញ្ចូលលោកត្រាំកុំឲ្យដកសហរដ្ឋអាមេរិកចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់ដែលជាកិច្ចព្រមព្រៀងមួយធ្វើឡើងរវាងប្រទេសអ៊ីរ៉ង់និងក្រុមប្រទេសមួយចំនួនដែលមានដូចជាសហរដ្ឋអាមេរិកប្រទេសបារាំងចក្រភពអង់គ្លេសចិនរុស្ស៊ីនិងអាល្លឺម៉ង់លោកម៉ាក្រុងបាននិយាយថាលោកបានពិភាក្សាជាមួយនឹងលោកត្រាំអំពីគោលបំណងនៃការធ្វើកិច្ចព្រមព្រៀងថ្មីមួយជាមួយនឹងប្រទេសអ៊ីរ៉ង់ដែលនឹងផ្តោតលើកម្មវិធីគ្រាប់ប្លង់មីស៊ីលរបស់ប្រទេសអ៊ីរ៉ង់និងលើដំណោះស្រាយនយោបាយមួយដើម្បីរារាំងសកម្មភាពរបស់អ៊ីរ៉ង់នៅក្នុងប្រទេសសេរីយេម៉ែនលីបង់និងអ៊ីរ៉ាក់ជាបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីមេធាវីការពារក្តីរបស់លោកកឹមសុខា4រូបក្នុងចំណោម8រូបលាលែងពីក្រមប័ណ្ណសម្ភាររបស់ VOA អំពីមហាមេតិញរបស់អ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិនៅក្នុងទីក្រុងប៉ារីសប្រទេសបារាំងអំពីការវិវត្តនយោបាយក្នុងប្រទេសកម្ពុជាសេចក្តីរាយការណ៍អំពីអ្នកកសាតខ្មែរម្នាក់សុំសិទ្ធិជ្រកកោននៅសហរដ្ឋអាមេរិកគណៈប្រជុំនឹងការចោទប្រកាន់ហើយនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយយើងខ្ញុំមានបទសម្ភាសន៍ភាគទី2ដែលជាភាគបញ្ចប់ជាមួយលោកសំរងស៊ីអំពីដំណើរទស្សនកិច្ចរបស់លោកទៅប្រទេសជប៉ុននិងឥណ្ឌូនេស៊ីលោកអ្នកនាងកំពុងស្ដាប់នឹងទស្សនាការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington មេធាវី4រូបក្នុងចំណោម8រូបដែលការពារក្តីឲ្យលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិដែលត្រូវបានតុលាការរំលាយកាលពីថ្ងៃអង្គារបានដាក់ពាក្យលាលែងធ្វើជាមេធាវីរបស់លោកកឹមសុខាទៅសាលាដំបងរាជធានីភ្នំពេញដោយបញ្ជាក់ថាពួកគេធ្វើដូច្នេះទៅតាមការចង់បានរបស់កូនក្តីកញ្ញាកានវិជ្ជការនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅមេធាវី4រូបក្នុងចំណោម8រូបដែលការពារក្តីឲ្យលោកកឹមសុខាប្រធានគណៈបកប្រឆាំងដែលកំពុងជាប់ឃុំក្នុងសំណុំរឿងក្បត់ជាតិបានដាក់លិខិតទៅតុលាការស្នើសុំឈប់ធ្វើជាមេធាវីឲ្យអតីតមេដឹកនាំគណៈបកប្រឆាំងរូបនេះដោយបញ្ជាក់ថាធ្វើទៅតាមការចង់បានរបស់កូនក្តី
មេធាវីទាំង4រូបដែលឈប់ធ្វើជាមេធាវីការពារក្តីឲ្យលោកកឹមសុខារួមមានលោកសំសុគង្គលោកកែតខីលោកហែមសុជាតិនិងលោកជុងជុងីក្នុងលិខិតរបស់មេធាវីទាំង4រូបដែលបានដាក់ទៅប្រធានសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃអង្គារបញ្ជាក់ថាមូលហេតុនៃការស្នើសុំឈប់ការពារក្តីឲ្យលោកកឹមសុខាគឺដោយសារលោកកឹមសុខាបានបញ្ឈប់មេធាវីទាំង4ដោយមិនបានបញ្ជាក់ពីមូលហេតុលិខិតនោះត្រូវបានបញ្ជាក់ក្នុងន័យដើមត្រង់ចំណុចកម្មវត្ថុថាតាមការប្រាប់របស់លោកមេធាវីច័ន្ទចេននិងលោកមេធាវីផាន់ច័ន្ទស័កថាអាយុដំកឹមសុខាបានបញ្ឈប់យើងខ្ញុំធ្វើជាមេធាវីការពារក្តីជូនអាយុដំទៀតហើយលោកហែមសុជាតិមេធាវីមួយរូបក្នុងចំណោមមេធាវី4រូបដែលសុំឈប់ការពារក្តីឲ្យលោកកឹមសុខាប្រាប់ VOA នារសៀលថ្ងៃពុធនេះថាមេធាវីផ្សេងទៀតបានប្រាប់លោកថាលោកកឹមសុខាបានផ្អាកពឹងពាក់មេធាវីទាំង4រូបឲ្យការពារក្តីតទៅទៀតតែមិនបានបញ្ជាក់ពីមូលហេតុនោះទេលោកបន្ថែមថានីតិវិធីក្នុងសំណុំរឿងរបស់លោកកឹមសុខានៅពេលនេះគឺស្ថិតក្នុងពេលវេលាដែលត្រូវការមេធាវីប៉ុន្តែលោកថានេះជាសិទ្ធិសម្រេចរបស់លោកកឹមសុខាលោកមិនមានយោបល់ណាមួយលើការស្នើសុំបញ្ឈប់ការពឹងពាក់មេធាវីនេះទេបើតាមលោកហែមសុជាតិអះអាងថាអំឡុងការការពារក្តីឲ្យលោកកឹមសុខាឬគណៈបកប្រឆាំងកន្លងមកលោកតែងទទួលបានព័ត៌មានក្រៅផ្លូវការពីការប្រមានប្តឹងផ្ដាល់ផ្សេងផ្សេងដែលលោកថានោះគឺជាសម្ពាធដែលធ្វើឲ្យលោកមានការពិបាកក្នុងការបំពេញភារកិច្ចទោះយ៉ាងណាលោកថាសម្ពាធនោះមិនមានពាក់ព័ន្ធនឹងការលាឈប់របស់មេធាវីទាំង4រូបនេះទេចំពោះយើងជាមេធាវីគឺយើងគោរពទៅតាមអ្វីដែលកូនក្តីចង់បានអញ្ចឹងណាអ្វីដែលកូនក្តីចង់បានហើយកន្លងមកគឺមេធាវីតែងតែទទួលបាននៅការប្រាប់ពីប្រភពមិនផ្លូវការខ្លះមួយចំនួនអំពីដូចថាជាសម្ពាធមួយដែរមកលើមេធាវីលោកកឹមសុខាមានមេធាវីការពារក្តីចំនួន8រូបរួមមានលោកច័ន្ទចេនលោកផាន់ច័ន្ទស័កលោកផែងហេងអ្នកស្រីមេងសុភារីលោកសំសុគង្គលោកជុងជុងីលោកហែមសុជាតិនិងលោកកែតខីក្រោយការស្នើបញ្ឈប់មេធាវីចំនួន4រូបលោកកឹមសុខានៅមានមេធាវី4រូបទៀតសម្រាប់ការពារក្តីសំណុំរឿងក្បត់ជាតិក្នុងនីតិវិធីបន្តលោកផាន់ច័ន្ទស័កមេធាវីមួយរូបក្នុងចំណោម4រូបទៀតដែលនៅបន្តការពារក្តីឲ្យលោកកឹមសុខាប្រាប់ VOA ថាលោកនិងលោកច័ន្ទចេនបានចូលទៅពន្ធនាគារជួបលោកកឹមសុខាកាលពីថ្ងៃទី8ខែមេសាដោយលោកកឹមសុខាបានផ្ដាំពីការស្នើសុំឈប់ឲ្យមេធាវីទាំង4រូបការពារក្តីលោកបន្តទៅទៀតទោះយ៉ាងណាលោកផាន់ច័ន្ទស័កបដិសេធមិនធ្វើអត្ថាធិប្បាយពាក់ព័ន្ធនឹងមូលហេតុនៃការសម្រេចចិត្តរបស់លោកកឹមសុខាដោយថានេះជាវិជ្ជាជីវៈរបស់មេធាវីនេះជាប្រសាសន៍ដែលគាត់គ្រាន់តែផ្ដាំផ្ញើប៉ុណ្ណឹងហើយសម្រាប់ការអត្ថាធិប្បាយផ្សេងខ្ញុំមិនអាចធ្វើអត្ថាធិប្បាយបានព្រោះយើងមិនអាចធ្វើអត្ថាធិប្បាយលើឆន្ទៈរបស់ពលក្រីក្រណាមួយទៀតយើងមានវិជ្ជាជីវៈដូចគ្នាមេធាវីទាំង4រូបដែលសុំឈប់ការពារក្តីឲ្យលោកកឹមសុខាត្រូវបានគេដឹងថាជាមេធាវីដែលតែងការពារក្តីឲ្យមន្ត្រីនិងសកម្មជនគណបកប្រឆាំងនិងសកម្មជនសិទ្ធិមនុស្សផ្សេងៗលោកកឹមសុខាត្រូវបានសមត្ថកិច្ចសម្រុកចូលចាប់ខ្លួនពីក្នុងផ្ទះទាំងកណ្ដាលយប់រំលងអាត្រាតកាលពីដើមខែកញ្ញាឆ្នាំ2017កន្លងទៅដោយតុលាការចោទលោកពីបទក្បត់ជាតិលោកត្រូវបានបញ្ជូនទៅឃុំក្នុងពន្ធនាគារត្រពាំងប្លង់ឯខេត្តត្បូងឃ្មុំជាខេត្តមានព្រំប្រទល់ជាប់ប្រទេសវៀតណាមនៅមុនបន្តិចនៃការរំលាយគណៈបក្សសង្គ្រោះជាតិដែលត្រូវបានតុលាការចោទតាមបណ្ដឹងរបស់ក្រសួងមហាផ្ទៃថាគណៈបក្សនេះបានខົບខិតជាមួយបរទេសរៀបគម្រោងផ្ដួលរំលំរដ្ឋាភិបាលដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរហូតមកដល់ពេលនេះលោកត្រូវបានឃុំក្នុងពន្ធនាគារអស់រយៈពេល78ខែមកហើយក្នុងរយៈពេលនៃការឃុំខ្លួននេះចៅក្រមបានសាកសួរនិងជំនុំជម្រះលោកទាំងនៅក្នុងពន្ធនាគារដោយមិនអនុញ្ញាតឲ្យមានការសួរសុខទុក្ខក្រៅតែពីមេធាវីនិងគ្រួសាររបស់លោកនោះទេក្រុមមេធាវីរបស់លោកកឹមសុខាបានប្រឹងទៅតុលាការគ្រប់ជាន់ថ្នាក់សុំឲ្យលោកបាននៅក្រៅឃុំដើម្បីព្យាបាលជំងឺគៀបសរសៃលើសឈាមនិងទឹកនោមផ្អែមប៉ុន្តែតុលាការទាំងអស់បានច្រានចោលរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកញ្ញវិជ្ជាVOA អស់លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington
អ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនៅប្រទេសបារាំងនៅតែរក្សាក្តីសង្ឃឹមថាវិបត្តិនយោបាយនឹងអាចដោះស្រាយបានហើយអតីតគណៈបក្សប្រឆាំងមួយនេះអាចនឹងចូលរួមប្រកួតប្រជែងក្នុងការបោះឆ្នោតនៅពេលខាងមុខដោយពួកគេយល់ថាការចូលរួមរបស់ប្រទេសជប៉ុននិងឥណ្ឌូនេស៊ីជាមួយនឹងប្រចាំប្រទេសក្នុងការដោះស្រាយបញ្ហាកម្ពុជានឹងបានសម្រេចសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងលោកម៉ែនកំសែងនៃ VOA ជាមួយនឹងលោកលឹមស្រេងអនុប្រធានទី1នៃគណៈបក្សសង្គ្រោះជាតិប្រចាំប្រទេសបារាំងលោកព្រំរតអគ្គលេខាធិការគណៈបកនិងលោកសេងសរ៉ុនសមាជិកគណៈអចិន្ត្រៃយ៍ដែលបានធ្វើឡើងក្រោយពីមហាមេតិញមួយកាលពីថ្ងៃសៅរ៍កន្លងទៅនេះនៅក្នុងទីក្រុងប៉ារីសប្រទេសបារាំងហើយលោកសាមរង្ស៊ីប្រធានចលនាសង្គ្រោះជាតិនិងលោកស្រីមូសុខហួរអនុប្រធានគណៈបកសង្គ្រោះជាតិបានប្រាប់ពួកគេពីការវិវត្តនយោបាយចុងក្រោយសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍នេះទាំងស្រុងដូចតទៅបាទសូមជម្រាបសួរលោកសេងសរ៉ុនជម្រាបសួរបងបាទហើយសូមជម្រាបសួរលោកព្រំរតផងបាទជំរាបអាបាទជំរាបសួរបាទជំរាបសួរលោកសួរប្រិមិត្តអ្នកស្ដាប់ VOA យើងដូចគ្នាបាទហើយនឹងសូមជំរាបសួរលោកដឹមស្រេងបាទសូមជំរាបសួរបាទឥឡូវនេះមហាមិទិញបាទកិច្ចប្រជុំធំហ្នឹងនៅប្រទេសបារាំងហ្នឹងទើបតែបានបញ្ចប់បាទសូមអនុញ្ញាតឲ្យខ្ញុំសួរលោកសេងសរ៉ុនមុនបាទតើកិច្ចប្រជុំហ្នឹងមានអ្នកចូលរួមប្រមាណអ្នកដែរហើយពួកគាត់ហ្នឹងអញ្ជើញមកពីខាងណាដែរបាទបាទថ្ងៃនេះជាថ្ងៃល្អមែនទែនមានលោកប្រធានហើយពំចិត្ត 1,000 នាក់មកចូលរួមប្រជុំអង្គប្រជុំហ្នឹងមានខាងយុរ៉ុបមានខាងអាល្លឺម៉ាញខាងបែលហ្ស៊ិកនៅសុប្រាំគប់ខេតទាំងអស់គប់ខេតប្រាំងទាំងអស់គេមកជួបជុំគ្នាប្រជុំលោកប្រធាននេះបាទបាទសូមអរគុណលោកអញ្ចឹងតើក្រោយពីកិច្ចប្រជុំនេះហើយតើអាចនឹងមានកិច្ចប្រជុំបន្តទៀតនៅខាងមុខឬក៏ដូចថាធ្វើតាមខេតខេតនានានៅក្នុងប្រទេសបារាំងហ្នឹងទេយើងមើលផែនការនយោបាយតទៅទៀតបងបើផែនការនយោបាយប្រែប្រួលយើងអាចរៀបចំតទៅទៀតបាទធ្វើមិនដោយតែកន្លែងថ្ងៃណាមានផែនការដូរយើងត្រូវឲ្យដំណឹងឲ្យប្រជាពលរដ្ឋយើងនៅបរទេសហ្នឹងដឹងដែរយើងត្រូវធ្វើកម្មវិធីតទៅទៀតបាទសូមអរគុណលោកសរ៉ុនឥឡូវសូមអនុញ្ញាតងាកទៅលោកព្រំរតវិញម្ដងបាទលោកព្រំរតក្នុងនាមជាថ្នាក់ដឹកនាំមួយរូបនៃគណៈបក្សសង្គ្រោះជាតិនៅប្រទេសបារាំងហ្នឹងតើលោកអាចបញ្ជាក់ប្រាប់ខ្ញុំបានទេថាអ្វីដែលលោកសំរងស៊ីបានប្រាប់ទៅដល់អង្គប្រជុំអំពីដំណើរទស្សនកិច្ចរបស់គាត់ទៅប្រទេសជប៉ុននិងប្រទេសឥណ្ឌូនេស៊ីដើម្បីគៀងគរឲ្យមានការគាំទ្រជាអន្តរជាតិហ្នឹងតើខាងលោកហ្នឹងអាចទទួលយកអ្វីដែលគាត់បានជម្រាបជូនទេហើយតើមានចំណុចណាមួយដែលលោកចាប់អារម្មណ៍ខ្លាំងជាងគេបំផុតបាទបាទបាទអរគុណណាសំណួរនេះល្អណាស់ដែលខ្ញុំនឹងជម្រាបលោកនៅប្រិមិត្តអ្នកស្ដាប់ VOA អគុណិតចម្បងដែលយើងប្រជុំថ្ងៃនេះគឺការស្ដារឡើងនៃលទ្ធិប្រជាធិបតេយ្យនៅទីខ្មែរយើងណាដែលបបបច្ចុប្បន្នហ្នឹងគេជន់ឈ្លីគេធ្វើសាច់តែក្បាលចិត្តគេអញ្ចឹងសម្ដេចលោកធានលោកទុកមកនឹងដើម្បីមកជម្រាបយើងអ្វីដែលគាត់បានធ្វើនៅឥណ្ឌូនេស៊ីអ្វីដែលគាត់បានធ្វើនៅជប៉ុនអ្វីដែលគាត់បានធ្វើគាត់បានជួបថ្នាក់ដឹកនាំនៅឥណ្ឌូនេស៊ីថ្នាក់ដឹកនាំនៅជប៉ុនរដ្ឋាភិបាលជប៉ុនឬក៏យ៉ាងមិញហ្នឹងរួចហើយគេនឹងជួយយើងជប៉ុនហើយនឹងឥណ្ឌូនេស៊ីគេសន្យាគេធានាថាគេនឹងជួយកម្ពុជាយើងនឹងឲ្យទទួលនៅលទ្ធិប្រជាធិបតេយ្យឡើងវិញដូច្នេះកិច្ចការហ្នឹងគឺជប៉ុនហើយនឹងឥណ្ឌូនេស៊ីគេកំពុងធ្វើហ្នឹងហើយជាគណិតចម្បងដែលលោកធានគាត់មានសាសថ្ងៃមិញបាទសូមអរគុណឥឡូវសូមងាកទៅលោកលឹមស្រេងវិញម្ដងបាទសូមជម្រាបសួរជាថ្មីជម្រាបសួរបងខ្ញុំជម្រាបសួរប្រិមិត្តនៃអត់យូ VOA តើអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនៅប្រទេសបារាំងនឹងធ្វើសកម្មភាពយ៉ាងណាទៀតដោយសារតែការបោះឆ្នោតនឹងជិតចូលមកដល់ទៅហើយណាបាទបាទអរគុណជាដំបូងខ្ញុំសូមជម្រាបថាអ្វីត្រូវតែមានសង្ឃឹមជាដំបូងសិនកាលណាមានសង្ឃឹមហើយយើងនឹងរកមធ្យោបាយតទៅទៀតប្រសាទលោកប្រធានគាត់បានដោតទៅលើសេចក្តីសង្ឃឹមរបស់យើងទាំងអស់គ្នាយើងធ្វើយ៉ាងណាដើម្បីឲ្យបានចូលទៅបោះឆ្នោតនៅ
2018នេះហើយសកម្មភាពតទៅទៀតដោយយើងបានធ្លាប់ដឹងហើយប្រសិនបើសិនជាយើងមិនបានចូលបោះឆ្នោតទេយើងមានចលនាសង្គ្រោះជាតិនៅពីក្រោយចំណែកឯគណៈបកសង្គ្រោះជាតិតាដែលគេចាប់លោកកឹមសុខាយើងក៏អត់បានតវ៉ាគេយកលោកកឹមសុខាមកកាត់ក្តីយើងក៏អត់បានតវ៉ាតែយើងបានទាញជំរុញឲ្យអន្តរជាតិមកជួយដោះស្រាយឲ្យយើងនេះហើយជាជំរឿនដ៏ល្អរបស់យើងនៅពេលដែលអន្តរជាតិមកទេអន្តរជាតិនិងអន្តរជាតិគេជួយដោះស្រាយយើងយើងនឹងមានចលនាសង្គ្រោះជាតិជំរុញទីក្រោយទៅជាមួយគ្នានោះប្រហែលជាយើងនឹងបានជោគជ័យសូមអរគុណបាទសំណួរចុងក្រោយដោយសារតែយើងមិនសូវមានពេលច្រើនខ្ញុំបានជួបសម្ភារលោកសំរាំងស៊ីដែរហើយលោកបានលើកឡើងថាប្រសិនបើគណៈបកសង្គ្រោះជាតិនឹងមិនបានចូលរួមនៅក្នុងការបោះឆ្នោតទេគឺលោកអំពាវនាវទៅដល់ប្រជាពលរដ្ឋនិងគណៈបកនយោបាយនឹងកុំឲ្យចូលរួមការបោះឆ្នោតឬក៏ទៅចេញទៅបោះឆ្នោតតើជំហររបស់អ្នកគាំទ្រគណៈបកសង្គ្រោះជាតិនៅប្រទេសបារាំងនឹងមានជំហរយ៉ាងម៉េចដែរបាទយើងនៅតែមានសង្ឃឹមក្រោយពីលោកធានសមរាស៊ីគាត់បានទៅធ្វើដំណើរទៅឥណ្ឌូនេស៊ីនិងជប៉ុនគាត់បានបំផុសនៅក្តីសង្ឃឹមរបស់ខ្មែរយើងទាំងអស់យើងនៅតែមានសង្ឃឹមប្រសិនបើយើងមិនបានចូលបោះឆ្នោតទេយើងនឹងធ្វើតាមពាក្យរបស់លោកប្រធានគឺមិនទៅបោះឆ្នោតទាំងអស់គ្នាបានសេចក្តីថាយើងមិនព្រមនឹងមិនយល់ស្របនឹងការបោះឆ្នោតនេះទេហើយយើងនឹងមានចលនាសង្គ្រោះជាតិជំរុញទៅក្រោយពីការបោះឆ្នោតធ្វើឲ្យបានជោគជ័យសូមអរគុណបាទពេលវេលាហាក់ដូចជាជិតអស់ទៅហើយតើលោកគិតថាគណៈបកនឹងមានពេលវេលាគ្រប់គ្រាន់នៅក្នុងការត្រៀមខ្លួនដើម្បីចូលរួមការប្រកួតទេបាទការរៀបចំក្នុងការចូលទៅបោះឆ្នោតយើងអាចរៀបចំបានក៏ប៉ុន្តែផលវិបាកមួយគឺកោចោបយើងត្រូវតែទៀមទាសូមកុំឲ្យកោចោបគាត់ជីសេងលែងដៃដូចពីដើមទៀតបាទសូមអរគុណបាទសូមអរគុណលោកលឹមស្រេងដែលជាអនុប្រធានទី1នៃគណៈបកសង្គ្រោះជាតិនៅប្រទេសបារាំងហើយនឹងលោកព្រំរតនិងលោកសេងសារ៉នដែលបានផ្ដល់បទសម្ភាសដល់ VOA សូមជម្រាបលាលោកទាំង3សិនបាទសូមជម្រាបលាបាទអរគុណអរគុណបាទជម្រាបលាលោកអ្នកនាងទើបបានស្ដាប់បទសម្ភាសរបស់ VOA អំពីមហាមេតិញរបស់អ្នកគាំទ្រគណៈបកសង្គ្រោះជាតិនៅប្រទេសបារាំងអំពីការវិវត្តនយោបាយក្នុងប្រទេសកម្ពុជាបើសិនជាលោកអ្នកនាងចង់ស្ដាប់បទសម្ភាសនេះឡើងវិញលោកអ្នកនាងអាចស្ដាប់បានដោយចូលទៅកាន់គេហទំព័ររបស់ VOA ដែលមានអាសយដ្ឋាន khmer.voanews.com Cambodia Daily ដែលមានអាយុកាលជិត25ឆ្នាំក្នុងប្រទេសកម្ពុជាអ្នកកាសែត2នាក់ដែលបានធ្វើការឲ្យកាសែតនេះគឺខ្មែរម្នាក់និងបរទេសម្នាក់បានប្រឈមនឹងការប្តឹងផ្ដាល់អំពីការធ្វើសេចក្តីរាយការណ៍របស់ពួកគេតាក់ទងនឹងការបោះឆ្នោតឃុំសង្កាត់នៅខេត្តរតនគិរីកាលពីឆ្នាំមុនរហូតមកដល់ពេលនេះអ្នកកាសែតខ្មែរដែលកំពុងប្រឈមនឹងការចាប់ប្រកាន់នេះបានរកកន្លែងសវត្ថិភាពនៅសហរដ្ឋអាមេរិកនិងកំពុងសុំសិទ្ធិជ្រកកោននៅទីនេះលោកសុននរិននៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅលោកអូនភៀបអតីតអ្នកយកព័ត៌មានឲ្យកាសែត The Cambodia Dailyដែលត្រូវបានបង្ខំឲ្យបិទទ្វារការពីខែកញ្ញាឆ្នាំមុនបានភៀសខ្លួនទៅសហរដ្ឋអាមេរិកខណៈលោកប្រឈមនឹងការចោទប្រកាន់របស់តុលាការខេត្តរតនគិរីថាបានប្រព្រឹត្តបទឧក្រិដ្ឋជាអាតទាក់ទងនឹងការធ្វើសេចក្តីរាយការណ៍អំពីការបោះឆ្នោតលោកអូនភៀបអាយុ54ឆ្នាំបានបម្រើការឲ្យកាសែត The Cambodia Daily ជាង7ឆ្នាំនិងបានបំពេញការងារជាអ្នកកាសែតជិត30ឆ្នាំមកហើយនៅមុនការបោះឆ្នោតឃុំសង្កាត់កាលពីខែមិថុនាឆ្នាំ2017លោកអូនភៀបនិងអ្នកកសែតបរទេសម្នាក់ដែលជាសហការីរបស់លោកបានចុះទៅខេត្តរតនគិរីនិងបានសាកសួរប្រជាពលរដ្ឋអំពីការបោះឆ្នោតលោកអូនភៀបបានថ្លែងប្រាប់ VOA ពីសហរដ្ឋអាមេរិកថាលោកនិងសហការីរបស់លោកត្រូវបានប្តឹងដោយអតីតមេឃុំប៉ាតេក្នុងស្រុកអូយ៉ាដាវមកពីអតីតគណៈបក្សសំរងស៊ីគឺលោករមាមយួតដែលមានភាពចម្រូងចម្រាសជាមួយគណៈបកប្រឆាំងនិងប្តឹងដោយប្រជាពលរដ្ឋ2អ្នកផ្សេងទៀតដើមបណ្តឹងទាំងនោះប្តឹងលោកអូនភៀបនិងអ្នកកសែតបរទេសថាចោះយកព័ត៌មាន
មានបំណងមិនល្អនិងញុះញង់ប្រជាពលរដ្ឋតាមរយៈការសួរសំណួរអំពីការបោះឆ្នោតក្នុងនោះមានសំណួរថាតើប្រជាពលរដ្ឋបោះឆ្នោតឲ្យគណៈបកណាមួយបើតាមលោកអូនភៀបលោកត្រូវបានប្រិយអាញាចោតប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តបទអុក្រិតជាអាតតាមមាត្រា494និងមាត្រា495នៃក្រមព្រហ្មទណ្ឌដែលលោកអាចប្រឈមនឹងការជាប់ទោសពី6ខែដល់2ឆ្នាំប្រសិនបើរកឃើញកំហុសលោកអូនភៀបចាត់ទុកការប្តឹងផ្តល់នេះមិនសមហេតុផលនិងដោយសារមន្ត្រីនៅពីលើដែលលោកថាជំរុញឲ្យមានសំណុំរឿងនេះកើតឡើងខ្ញុំយល់ថាវាជារឿងអយុត្តិធម៌ព្រោះខ្ញុំអត់មានបានប្រព្រឹត្តអីណាញុះញង់ប្រជាពលរដ្ឋអីឲ្យបោះឆ្នោតឲ្យបាក់ប្រឆាំងអីទេខ្ញុំអត់មានបានធ្វើដោយការចោទប្រកាន់ហ្នឹងទេនេះគ្រាន់តែជាលេសមួយដើម្បីធ្វើបាបពួកខ្ញុំតែប៉ុណ្ណឹងលោកអូនភៀបបានបញ្ជាក់បន្ថែមថាតាមពិតទៅគេយករឿងដែលខឹងសម្បារឿងផ្សេងផ្សេងដូចជាកន្លងមកហ្នឹងខ្ញុំហើយនឹងមិត្តភក្តិខ្ញុំម្នាក់ទៀតដែលគាត់ឈ្មោះសំបូពីទ័រកាណាដាហ្នឹងណាយើងតែងតែសរសេររឿងការកាប់បំផ្លាញព្រៃឈើនៅខេត្តរតនគិរីហ្នឹងដូចជាវរៈជ័យដូចជាលោកផាត់អីចឹងជាដើមគឺយើងសរសេរច្រើនពាក់ព័ន្ធទៅនឹងមន្ត្រីខេត្តដែលមិនអើពើចាត់វិធានការទប់ស្កាត់បទល្មើសព្រៃឈើណាយើងសរសេរច្រើនណាកន្លងទៅលោកអូនភៀបធ្លាប់បានរាយការណ៍អំពីបញ្ហាកាប់បំផ្លាញព្រៃឈើការនាំចេញឈើដោយខុសច្បាប់និងអំពើពុករលួយរបស់រដ្ឋាភិបាលបច្ចុប្បន្ននេះលោកអូនភៀបកំពុងរងចាំអំពីការផ្ដោតសិទ្ធិច្រកកោននៅសហរដ្ឋអាមេរិកជាផ្លូវការលោកអូនភៀបបានចាកចេញពីប្រទេសកម្ពុជាកាលពីខែតុលាឆ្នាំ2017លោកបានស្នាក់នៅប្រទេសថៃមួយរយៈក្នុងឋានៈជាអ្នកសំសិទ្ធិច្រកកោនគណៈដែលលោកជាប់ពាក្យបណ្ដឹងនៅតុលាការលោកនិងអ្នកកសែតបរទេស Zumber Petter ក៏បានទទួលពានរង្វាន់នៃការធ្វើសេចក្តីរាយការណ៍ព័ត៌មានស៊ើបអង្កេតពីស្ថាប័នមួយឈ្មោះថា Society of Publishers in Asia ដែលត្រូវបានធ្វើឡើងនៅទីក្រុងហុងកុងកាលពីខែតុលាឆ្នាំ2017ជាមួយការចាកចេញពីប្រទេសកំណើតលោកអូនភៀបបានសម្ដែងការសោកស្ដាយមួយដែលលោកមិនបានបំពេញការងារជាអ្នកកសែតបន្តទៀតហើយត្រូវរស់នៅឆ្ងាយពីក្រុមគ្រួសារបាទខ្ញុំមានការសោកស្ដាយដែលសារតែថាយើងខំធ្វើអ្នកកសែតសរសេរការពិតជួយប្រជាពលរដ្ឋមិនមែនជួយស្អីទីគេជួយប្រជាពលរដ្ឋជួយបំភ្លឺឲ្យរដ្ឋាភិបាលហ្នឹងគាត់ដើរទៅរកផ្លូវត្រូវក៏ប៉ុន្តែដល់ពេលយើងទៅសេអ្វីដែលជាការពិតទៅធ្វើឲ្យគេមិនសប្បាយចិត្តអញ្ចឹងគេរកវិធីកំចាត់យើងគំរាមយើងយកទៅដាក់គុកដាក់អីអញ្ចឹងណាអញ្ចឹងវាធ្វើឲ្យខ្ញុំមានការសោកស្ដាយដែលខ្ញុំបាត់បង់ការងារហើយត្រូវបានរស់នៅនិរទេសខ្លួនយ៉ាងទីតបែកប្រត់ប្រាស់ប្រពន្ធប្រត់ប្រាស់កូនមេធាវីការពារក្តីឲ្យលោកអូនភៀបគឺលោកសេកសាភ័ណ្ឌមានប្រសាសន៍ថាកូនក្តីរបស់លោកមិនបានប្រព្រឹត្តខុសដោយការចោទប្រកាន់នោះទេជាផ្នែកមួយនៃវិជ្ជាជីវៈអ្នកសារព័ត៌មានវាជាការប្រតិបត្តិវិជ្ជាជីវៈតាមច្បាប់ហ្នឹងលោកកៅពិសុទ្ធអ្នកនាំពាក្យតុលាការខេត្តរតនគិរីមានប្រសាសន៍ថាសំណុំរឿងនេះស្ថិតនៅក្នុងដៃចៅក្រមស៊ើបសួរនៅឡើយទេលោកមិនអាចបញ្ជាក់លម្អិតនៃសំណុំរឿងនេះបានទេក្នុងឆ្នាំ2017នៅពេលកម្ពុជាមានស្ថានភាពនយោបាយតានតឹងក្នុងនោះមានការចាប់ខ្លួនមេដឹកនាំគណៈបកសង្គ្រោះជាតិលោកកឹមសុខានិងការរំលាយគណៈបកប្រឆាំងដ៏ធំក៏មានការបិទប្រព័ន្ធផ្សព្វផ្សាយមួយចំនួនក្នុងពេលជាមួយគ្នាដូចជាកាសែត The Cambodia Daily និង Visu Asia Serai ជាដើមក្រោយមកមានការចាប់ខ្លួនអ្នកយកព័ត៌មានរបស់ Visu Asia Serai 2នាក់ដែលពួកគេរងការចោទប្រកាន់ពីការផ្ដល់ព័ត៌មានឲ្យបរទេសនិងបន្ទាប់មកចោតប្រកាន់ពីការផលិតវីដេអូអាហាភៀនេះបើតាមការបញ្ជាក់របស់មេធាវីរបាយការណ៍ថ្មីរបស់អង្គការអ្នករាយការណ៍ព័ត៌មានគ្មានព្រំដែនដែលត្រូវបានចេញផ្សាយកាលពីថ្ងៃអង្គារបង្ហាញថាប្រទេសកម្ពុជាត្រូវបានដាក់ក្នុងលំដាប់ថ្នាក់លេខ142ក្នុងចំណោម180ប្រទេសដែលសេរីភាពសារព័ត៌មានស្ថិតក្នុងការធ្លាក់ចុះមួយយ៉ាងខ្លាំងគឺធ្លាក់ចុះ10ឋានៈដែលជាការធ្លាក់ចុះមួយដ៏ច្រើននៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិករបាយការណ៍បានបញ្ជាក់ថាប្រទេសកម្ពុជាហាក់ដូចជាមានទំនោរទៅកាន់ផ្លូវដូចគ្នាដូចនឹងប្រទេសចិនដែលជាប្រទេសកុម្មុយនីសបន្ទាប់ពីបិទសារព័ត៌មានឯករាជ្យមួយចំនួនរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុននរិន VOA
ូនអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយជាបន្តទៅទៀតនេះក្រោយព័ត៌មានលើកទី2យើងខ្ញុំមានបទសម្ភាសន៍ភាគទី2ដែលជាភាគបញ្ចប់ជាមួយលោកសាមរង្ស៊ីអំពីដំណើរទស្សនកិច្ចរបស់លោកទៅប្រទេសជប៉ុននិងឥណ្ឌូនេស៊ីតទៅទៀតនេះលោកខ្ញុំសុមេតនិងលោកភីសុភាដានឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ជាលើកទី2ការឆ្លើយតបរបស់ពួកអ្នកវិភាគដល់ការផ្អាកការពិសោធន៍បរមាណូដល់ប្រទេសកូរ៉េខាងជើងមានការសង្ស័យនិងសុតិធិនិយមអង្គការអន្តរជាតិ2ព្រមមានថាមេដឹកនាំប្រជាធិបតេយ្យភាគច្រើនកំពុងបង្កការគំរាមកំហែងដល់សេរីភាពសារព័ត៌មានពួកតាលីបានបើកធ្វើការវាយលុកថ្មីនៅរដូវស្លឹកឈើលាស់ក្នុងប្រទេសអាហ្វហ្គានីស្ថានអ្នកជំនាញថាកូរ៉េខាងជើងអាចធ្វើឲ្យគេទុកចិត្តបានដោយការកាត់បន្ថយនុយក្លេអ៊ែររបស់ខ្លួនចំនួន 10% លំដាប់តទៅទៀតនេះលោកឈឹមសុមេតនិងលោកភីសុភាដានឹងជូនព័ត៌មានទាំងស្រុងសូមអញ្ជើញលោកសុមេតអរគុណសេចក្តីប្រកាសរបស់ប្រទេសកូរ៉េខាងជើងថាខ្លួននឹងផ្អាកការពិសោធន៍អាវុធបរមាណូនិងកំជុចមីស៊ីលនៅតែនាំឲ្យមានការសង្ស័យតទៅទៀតរួមជាមួយសុតិធិនិយមពីពួកអ្នកវិភាគដែលវាយតម្លៃការសន្យារបស់លោកគឹមជុងអ៊ុនថានឹងធ្វើកុំឲ្យប្រទេសលោកមានអាវុធបរមាណូលោកគឹមជុងអ៊ុនបាននិយាយតាមរយៈទីភ្នាក់ងារព័ត៌មានកណ្ដាលកូរ៉េជាផ្លូវការនៃប្រទេសកូរ៉េខាងជើងថាយើងលែងត្រូវការការពិសោធន៍បរមាណូទៀតហើយយើងលែងត្រូវការការពិសោធន៍បង្ហោះកំជុចមីស៊ីលមានវងប្រតិបត្តិការមធ្យមនិងកំជុចប្លង់អន្តរជាតិទៀតហើយដោយហេតុនេះកន្លែងពិសោធន៍បរមាណូនៅកូរ៉េខាងជើងបានបញ្ចប់បេសកកម្មរបស់ផងខ្លួនហើយសេចក្តីប្រកាសនេះមានធ្វើឡើងកាលពីថ្ងៃសុក្រនៅពេលដែលប្រទេសកូរ៉េខាងជើងនិងប្រទេសកូរ៉េខាងត្បូងប្រុងប្រៀបសម្រាប់ការប្រជុំជំនួបកំពូលមួយដែលមានកំណត់នឹងធ្វើមួយអាទិត្យបន្ទាប់មកនៅក្នុងភូមិព្រំដែនប៉ាន់មុនជុំនិងក្រៅពីលោក Mike Pompeo ដែលបានត្រូវជ្រើសរើសឲ្យកាន់តំណែងជារដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកបានជួបជាមួយលោកគឹមនៃប្រទេសកូរ៉េខាងជើងនៅមុនជំនួបកំពូលមួយមិនទាន់ត្រូវកំណត់ពេលវេលាជាមួយប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំដែលគេរំពឹងថានឹងប្រព្រឹត្តទៅនៅចុងខែឧសភាឬក៏ដើមខែមិថុនាខាងមុខនេះការវាយប្រហារឥតឈប់ឈររបស់អ្នកនយោបាយប្រជានិយមទៅលើប្រព័ន្ធផ្សព្វផ្សាយកំពុងបង្កជាការគំរាមកំហែងដល់បណ្ដាប្រទេសប្រជាធិបតេយ្យធំធំនានានេះបើតាមការបញ្ជាក់របស់អង្គការអន្តរជាតិ2ដែលតាមដានសេរីភាពប្រព័ន្ធផ្សព្វផ្សាយនៅថ្ងៃពុធនេះនៅក្នុងរបាយការណ៍ប្រចាំឆ្នាំអំពីស្ថានភាពសេរីភាពសារព័ត៌មាននៅជុំវិញពិភពលោកអង្គការ Reporters Without Borders និងអង្គការ Freedom House បានរិះគន់យ៉ាងខ្លាំងក្លាលើមេដឹកនាំប្រជាធិបតេយ្យបច្ចឹមប្រទេសនានាថាបានធ្វើឲ្យខូចខាតដល់ប្រព័ន្ធផ្សព្វផ្សាយជាប្រតិកលើអ្នកសារព័ត៌មាននិងគម្រាមដាក់កំហិតផ្សេងៗអង្គការ Freedom House បានបញ្ជាក់នៅក្នុងរបាយការណ៍របស់ខ្លួនមានចំណងជើងថាស្ថានភាពសេរីភាពសារព័ត៌មានសកលលោកឆ្នាំ 2017-2018 យ៉ាងដូចនេះថាយ៉ាងយូរបំផុតត្រឹម5ឆ្នាំមុនការដាក់សម្ពាធសកលលោកលើប្រព័ន្ធផ្សព្វផ្សាយមិនបានប៉ះពាល់ដល់សហរដ្ឋអាមេរិកឬក៏បណ្ដាប្រទេសប្រជាធិបតេយ្យនានានៅទ្វីបអឺរ៉ុបនៅក្នុងវិធីជាក់ច្បាស់ណាមួយនោះទេសប្តាហ៍នេះមានអ្នកនាំប្រជានិយមនានាបានបង្កជាការគម្រាមកំហែងយ៉ាងខ្លាំងចំពោះសេរីភាពបញ្ចេញមតិនៅក្នុងសង្គមបើកចំហទាំងនោះចំណែកឯអង្គការ Reporters Without Borders វិញក៏បានធ្វើការវិតម្លៃស្រដៀងគ្នានេះដែរដោយបានព្រមានថាមេដឹកនាំដែលជ្រើសតាំងតាមបែបប្រជាធិបតេយ្យកាន់តែច្រើនមិនបានចាត់ទុកប្រព័ន្ធផ្សព្វផ្សាយថាជាផ្នែកមួយនៃទម្រង់ដ៏សំខាន់របស់លទ្ធិប្រជាធិបតេយ្យនោះទេប៉ុន្តែបែរជាចាត់ទុកប្រព័ន្ធផ្សព្វផ្សាយថាជាសត្រូវដែលមេដឹកនាំទាំងនោះបង្ហាញការស្អប់ដោយត្រង់ត្រង់ទៅវិញអង្គការទាំងពីរនេះបានរិះគន់យ៉ាងចាស់ដៃចំពោះប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំអង្គការ Reporters Without Borders បានហៅលោកត្រាំថាជាអ្នកចូលចិត្តវាយប្រហារលើប្រព័ន្ធផ្សព្វផ្សាយរីឯអង្គការ Freedom House វិញបានព្រមានថាការដែលលោកត្រាំហៅប្រព័ន្ធផ្សព្វផ្សាយថាជាសត្រូវរបស់ប្រជាពលរដ្ឋអាមេរិកនឹងការបន្តមកអាប់ដល់អ្នកសារព័ត៌មាននិងអង្គការប្រព័ន្ធផ្សព្វផ្សាយនានានោះបានធ្វើឲ្យប៉ះពាល់ដល់ទំនុកចិត្តសាធារណៈលើការពិតដែលផ្អែកលើសារព័ត៌មានVOA
ពួកបះបោតាលីបានបានប្រកាសអំពីការចាប់ដើមការវាយលុកក្នុងរដូវស្លឹកឈើលាស់ប្រចាំឆ្នាំរបស់ពងខ្លួននៅក្នុងប្រទេសអាហ្វហ្គានីស្ថាននាំឲ្យមានការវាយប្រហារដល់ដំណំមួយទៅលើសក្តិសង្គមជាតិថ្មីច្រើនសប្តាហ៍មកហើយថានឹងមានកិច្ចចរចាសន្តិភាពចំណាត់ការនេះមានឡើងនៅពេលមានការប្រឹងប្រែងយ៉ាងខ្លាំងដើម្បីរៀបចំការបោះឆ្នោតសភានិងការបោះឆ្នោតក្រុមប្រឹក្សាស្រុកក្នុងប្រទេសអាហ្វហ្គានីស្ថានដែលមានកំណត់នឹងធ្វើនៅថ្ងៃទី20ខែតុលាខាងមុខនេះកិច្ចប្រតិបត្តិការថ្មីនេះរបស់ពួកបះបោមានឈ្មោះថាកិច្ចប្រតិបត្តិការអាខាន់ដាក់ចាប់ផ្ដើមធ្វើនៅព្រឹកថ្ងៃពុធហើយថាពួកលោកលុយអាមេរិកាំងនិងពួកភ្នាក់ងារសម្ងាត់របស់ពួកគេជាទីដៅចម្បងនៃការវាយប្រហារនេះបើតាមសេចក្តីថ្លែងការណ៍មួយរបស់ពួកតាលីបានចំណាត់ការនេះរបស់ពួកតាលីបានបានកាត់មានឡើងប៉ុន្មានសប្តាហ៍ក្រោយពីលោកប្រធានាធិបតីអាហ្វហ្គានីស្ថានអាសាហ្វហ្គានីបានស្នើនៅក្នុងសន្និសីទអន្តរជាតិមួយនៅក្នុងទីក្រុងកាប៊ូលថាលោកនឹងធ្វើកិច្ចចរចាគ្មានលក្ខខណ្ឌជាមួយពួកតាលីបានដើម្បីបញ្ចប់សង្គ្រាម17ឆ្នាំហើយដែលបានបណ្ដាលឲ្យមានមនុស្សស្លាប់ច្រើនឡើងនោះប្រទេសកូរ៉េខាងជើងគួរតែលះបង់គ្រាប់បែកនុយក្លេអ៊ែរ5គ្រាប់ដែលប្រហែលជាស្មើនឹង 10% នៃគ្រាប់បែកនុយក្លេអ៊ែរទាំងអស់របស់ខ្លួនដើម្បីបញ្ជាក់ថាខ្លួនពិតជាតាំងចិត្តមើងម៉ាត់ពិតប្រាកដមែននៅក្នុងការរៀបរៀងកម្មវិធីនុយក្លេអ៊ែររបស់ខ្លួនករណីនេះគឺជាជំហានកសាងទំនុកចិត្តដំបូងមួយនៅក្នុងដំណើរការចរចារយៈពេលវែងនេះបើតាមការស្នើរបស់លោក Bruce Bennett អ្នកវិភាគបញ្ហាសន្តិសុខនិងជាអ្នកជំនាញខាងផ្នែកយោធាកូរ៉េខាងជើងនៃអង្គការ RANS Corporations លោក Bruce Bennett បានថ្លែងនៅក្នុងវេទិកាសន្តិសុខ ASEAN Plenum នៅក្នុងទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងកាលពីថ្ងៃអង្គារម្សិលមិញថាអ្វីដែលសហរដ្ឋអាមេរិកចង់បានគឺការធ្វើឲ្យគ្មានអាវុធនុយក្លេអ៊ែរដូច្នេះសំណើរបស់ខ្ញុំគឺថាដោយសារតែលោកគីមចុងអ៊ុនមានអាវុធនុយក្លេអ៊ែរប្រហែល50ឬ60ប្រសិនបើលោកគីមចុងអ៊ុនពិតជាប្រកាសប្រជាមែននោះហេតុអ្វីបានជាលោកមិនហ៊ានលះបង់អាវុធនុយក្លេអ៊ែរចំនួន5ចោលបានកន្លងមកការងាកមកផ្ដោតលើការចរចាការទូតរបស់កូរ៉េខាងជើងនៅក្នុងឆ្នាំនេះបានកាត់បន្ថយហានិភ័យសម្រាប់ចំនួនយោធានៅក្នុងតំបន់គំរូរបស់លោកគីមចុងអ៊ុននៅក្នុងការចរចានេះគឺដើម្បីបញ្ចប់ការដាក់ទណ្ឌកម្មអន្តរជាតិដ៏តឹងតែងកាលពីឆ្នាំមុនដែលបានរារាំងការនាំចេញរបស់កូរ៉េខាងជើងក្នុងទឹកប្រាក់រាប់ពាន់លានដុល្លារអាមេរិកដែលក្នុងនោះមានទាំងធ្យូងថ្មនិងឧស្សាហកម្មគ្រឿងសមុទ្រផងដែរលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិបានធ្វើទស្សនកិច្ចការងារនៅប្រទេសជប៉ុននិងឥណ្ឌូនេស៊ីកាលពីដើមខែមេសាដើម្បីស្វែងរកអន្តរាគមន៍ស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាលោកបានផ្ដល់បទសម្ភាសន៍ដល់លោកម៉ែនកឹមសេងអ្នកយកព័ត៌មានរបស់ VOA ភ្លាមៗក្រោយពីបានវិលត្រឡប់មកដល់ទីក្រុងប៉ារីសប្រទេសបារាំងវិញកាលពីថ្ងៃប្រហ័សទី19ខែមេសាសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍ភាគទី2ដែលផ្ដោតលើគោលជំហររបស់លោកសំរងស៊ីចំពោះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនឹងសារជូនអ្នកបោះឆ្នោតកម្ពុជាដូចតទៅបើវិជាការល្អដែរដែលខ្ញុំតែងតែសម្ភាសលោកជាប្រចាំដូច្នេះខ្ញុំចាំនៅអ្វីដែលលោកបានប្រាប់ខ្ញុំក្នុងពេលកន្លងមកហើយខ្ញុំសូមលើកចំណុចមួយលោកធ្លាប់មានមោទនភាពនឹងបញ្ហាជាច្រើនក្រោយពីឆ្នាំ2013ក្នុងអ្វីដែលជាមោទនភាពការពេញចិត្តរបស់លោកនោះគឺគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលបង្កើតថ្មីក្រោមការព្រមព្រៀងគ្នារវាងគណៈបកប្រជាជននិងគណៈបកសង្គ្រោះជាតិដែលមានសមាជិក9រូប3 4រូបមកពីអ្នកស្នើដោយគណៈបកសង្គ្រោះជាតិ4រូបផ្ញើដោយគណៈបកប្រជាជនម្នាក់ឯករាជ្យប៉ុន្តែឥឡូវនេះសមាជិកមួយចំនួនដែលស្នើដោយគណៈបកសង្គ្រោះជាតិនឹងបានលាលែងចែកអស់3នាក់ទៅហើយតើលោកយល់យ៉ាងម៉េចដែរចំពោះការងាររបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅពេលនេះតើលោកនឹងទទួលស្គាល់កោជបនឹងទៀតឬក៏យ៉ាងម៉េចដែរបាទកោជបឥឡូវនេះគឺមិនមែនដោយកោជបមុនដែលគណៈបក្សសង្គ្រោះជាតិបានចូលរួមរៀបចំនោះទេពីព្រោះក្រោយពីគេរំលាយគណៈបក្សសង្គ្រោះជាតិគឺដូចគេឆាចោលទាំងអស់អញ្ចឹងគេក៏ជួបបោះឥឡូវនេះគឺគេឆាចោលពីព្រោះវាអត់មានតំណែងគណៈបក្សសង្គ្រោះជាតិទៀត
អត់មានតុល្យភាពអត់មានការតតុលទុបទុលចែកចែកគ្នាឥឡូវវាកោជបឯកបៈណាគឺតំណាងឲ្យបៈតែមួយការពារបៈតែមួយវាអត់មានភាពអភិក្រិតវាអត់មានតុល្យភាពយើងមិនអាចទទួលស្គាល់កោជបបែបហ្នឹងទេដូច្នេះអ្វីដែលកោជបបែបហ្នឹងអំពាវនាវវាគ្មានតម្លៃអីទេសូមបងប្អូនកុំយកចិត្តទុកដាក់ស្ដាប់កោជបបែបហ្នឹងតើវាអាចជាផ្នែកមួយនៃការចរចាដាក់លក្ខខណ្ឌរបស់លោកទេបើសិនជាមានការចរចាពិតប្រាកដមែនជាមួយនឹងគណៈបកកណ្ដាលអំណាចមុននឹងឈានទៅដល់ការរៀបចំការបោះឆ្នោតនេះច្បាស់ណាស់ពេលណាគណៈបកសង្គ្រោះជាតិមានសិទ្ធហើយមានឱកាសដំណើរការឡើងវិញយើងនឹងចូលរួមក្នុងការបោះឆ្នោតហើយយើងនឹងទាមទារឲ្យការបោះឆ្នោតនោះមានការរៀបចំយ៉ាងត្រឹមត្រូវរៀបចំយ៉ាងត្រឹមត្រូវគឺរៀបចំដោយកោជបដែលមានលក្ខណៈឯករាជ្យពិតប្រាកដដើម្បីឲ្យកោជបមានលក្ខណៈឯករាជ្យពិតប្រាកដត្រូវវិលទៅរូបមន្តដើមវិញត្រូវតែមានតំណាងដែលជ្រើសរើសដោយគណៈបកសង្គ្រោះជាតិមានចំនួនស្មើនឹងតំណាងដែលជ្រើសរើសដោយគណៈបកប្រជាជនកម្ពុជាទៅអង្គុយធ្វើការជាមួយគ្នាទាល់តែរៀបចំកោជបឡើងវិញដែរទន្ទឹមនឹងការប្រកាសថាគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតបើគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតទុកកោជបដដែលហ្នឹងយើងមិនអាចទទួលយកបានទេហើយយើងក៏មិនចាំបាច់ចូលរួមដែរបើដឹងថាបោះឆ្នោតឲ្យអាជ្ញាកដាលកោជបសប្តាហ៍ហ្នឹងធ្វើជាអាជ្ញាកដាលមិនអាចទៅរួចទេបាទមួយរយៈពេលចុងក្រោយនេះលោកក៏បានធ្វើការរិះគន់និងវាយប្រហារដោយចំចំទៅដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែរតើអ្នកណាខ្លះនៅក្នុងគណៈបកប្រជាជនដែលលោកយល់ថាអាចនឹងធ្វើការចរចាទាំងចំហឬក៏នៅពីក្រោយខ្នងជាមួយនឹងភាគីរបស់លោកបានបើសិនជាលោកហ៊ុនសែនថាដូចជាឬក៏ត្រូវនឹងចរចាជាមួយលោកហ៊ុនសែនតទៅទៀតអ្នកណាក៏បានដែរឲ្យតែទទួលស្គាល់ការពិតការពិតហ្នឹងគឺអ្នកដែលចូលរួមក្នុងការបោះឆ្នោតគឺកុំកំចាត់គូប្រកួតហើយយើងឃើញថាអ្នកដែលកំចាត់គូប្រកួតដោយអត្តនោម័តដោយប្រើតឡាកាអាយ៉ងដោយប្រើបលិសទហានគេមកកំចាត់គណៈបក្សសង្គ្រោះជាតិនោះអ្នកនោះមានការភ័យខ្លាចអញ្ចឹងយើងត្រូវរកតំណាងណាដែលអត់មានការភ័យខ្លាចដែលមិនបានប្រព្រឹត្តបទអូក្រិដ្ឋ30ឆ្នាំជាងខ្លាចបាត់អំណាចទៅបាត់អំណាចទៅច្បាស់ជាប្រជារាស្ត្រសួរនាំដេញដោលអីអាចមានទោសមានអីអញ្ចឹងក្នុងជួរគណៈបកកណ្ដាលអំណាចមានមនុស្សដែលមិនមែនជាជនអូក្រិដ្ឋមនុស្សដែលមិនមែនជាជនអូក្រិដ្ឋអត់មានកាយភ័យខ្លាចទេគាត់ពួកគាត់មានដែលសម្លាប់ដល់ណាមានគាត់បានបំផ្លាញជាតិគាត់មានដែលក្បត់ជាតិគាត់មានដែលកាត់ទឹកដីឲ្យបរទេសគាត់មានដែលកាត់កោះត្រល់អីឲ្យប្រទេសជិតខាងឯណាអញ្ចឹងអ្នកដែលមានកំហុសធំជាងគេអ្នកនឹងភ័យខ្លាចជាងគេបើយើងជៀសវាងអ្នកនឹងភ័យខ្លាចជាងគេទៅប្រជាពលរដ្ឋដតីទៀតអាចទទួលស្គាល់ទទួលយកអាចគោរពតំណាងពីគណៈបកកាន់អំណាចសប្តាហ៍ដែលអត់មានបាតដៃបលាក់ឈាមហើយអត់បានប្រព្រឹត្តទៅវើក្បត់ជាតិបាទលោកបានធ្វើការអំពាវនាវទៅដល់ប្រជាពលរដ្ឋមិនឲ្យទៅបោះឆ្នោតបើសិនលោកនៅប្រាប់ពាក្យបើសិនគ្មានវត្តមានគណៈបកសង្គ្រោះជាតិចុះចំពោះគណៈបកនយោបាយវិញតើលោកអំពាវនាវដល់គណៈបកនយោបាយមិនឲ្យទៅចុះឈ្មោះបោះឆ្នោតដែរឬទេព្រួយក៏មុនមកជួបលោកបន្តិចនេះខ្ញុំបានមើល Twitter របស់លោករបស់គណៈបកនយោបាយមួយបាទខ្ញុំមិនសូមមិនបញ្ចេញឈ្មោះគឺគាត់បានទុកពេលពិចារណាថាតើគណៈបកគាត់នឹងចុះឈ្មោះចូលរួមប្រកួតឬក៏មិនចូលរួមប្រកួតទៅដល់ចិត្តឬក៏មួយសប្តាហ៍ចុងក្រោយនៃការចុះឈ្មោះតើលោកនឹងមានធ្វើការពិនិត្យយ៉ាងនេះខ្ញុំសូមគោរពគោលជំហរគណៈបកគោលជំហរអ្នកនយោបាយដែលទុកពេលពិចារណាមិនត្រូវតែហក់លោតចូលបោះឆ្នោតចូលរួមក្នុងការបោះឆ្នោតដោយមិនមើលមុខមើលក្រោយហើយមើលមុខមើលក្រោយហ្នឹងគឺមើលគណៈបកសង្គ្រោះជាតិនិយាយឲ្យចំទៅបើគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតហ្នឹងគឺជាការល្អដែលគណៈបកផ្សេងផ្សេងគណៈបកដតីទៀតគណៈបកដែលទើបតែបង្កើតថ្មីថ្មីនេះចូលរួមទាំងអស់គ្នានឹងជាការល្អពីព្រោះវាការបោះឆ្នោតទលំទលាយអត់រើសអើងមានលក្ខណៈហៅថាប្រជាធិបតេយ្យតែបើលទ្ធិប្រជាធិបតេយ្យត្រូវគេសម្លាប់ទៅហើយក្រោយពីគេរំលាយគណៈបកសង្គ្រោះជាតិគឺគេសម្លាប់លទ្ធិប្រជាធិបតេយ្យទៅហើយពីព្រោះ
ការបោះឆ្នោតនីមួយៗគឺអាស្រ័យគូប្រកួតដែលឈ្នះចាញ់តែឥឡូវនេះបើគេរំលាយគណៈបក្សសង្គ្រោះជាតិគឺមិនឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតគូការបោះឆ្នោតនឹងវាអត់មានន័យវាអត់មានបង្ហាញអីទាំងអស់បង្ហាញតែអំណាចផ្ដាច់ការនិងបំណងអាក្រក់របស់គណៈបក្សកាន់អំណាចសប្តាហ៍ថ្ងៃបើការបោះឆ្នោតមានលក្ខណៈបែបហ្នឹងគឺវាអត់ន័យលទ្ធិប្រជាធិបតេយ្យក៏ត្រូវស្លាប់បាត់ទៅហើយអញ្ចឹងមិនចាំបាច់ឲ្យគណៈបក្សផ្សេងគណៈបក្សដែលថាប្រកាសថាខ្លួនឯងឯករាជ្យដែរនោះបើឯករាជ្យមែនតើកុំតែធ្វើតាមហ៊ុនសែនហ៊ុនសែនគាត់ចង់ឲ្យយើងទៅប្រថាប់ត្រាក្រោយពីគណៈបក្សសង្គ្រោះជាតិត្រូវគេរំលាយតែឥឡូវបើគណៈបក្សសង្គ្រោះជាតិត្រូវគេរំលាយហើយមិនអនុញ្ញាតឲ្យដំណើរការឡើងវិញអញ្ចឹងសូមឲ្យគណៈបកតូចតូចនោះកុំធ្វើតាមបំណងគណៈបកកាន់អំណាចដែលចង់ឲ្យចូលរួមនោះចូលរួមដើម្បីគ្រាន់តែលម្អឆាកល្ខោនរបស់គេបើយើងទៅបោះឆ្នោតពេលណាដែលគណៈបកសង្គ្រោះជាតិមិនចូលរួមមិនអាចចូលរួមផងដែរដូចយើងបោះឆ្នោតទទួលស្គាល់គណៈបកប្រជាជនកម្ពុជាដឹកនាំដោយលោកហ៊ុនសែនអញ្ចឹងដូចយើងទទួលស្គាល់ហើយទទួលយកការសម្លាប់លទ្ធិប្រជាធិបតេយ្យអញ្ចឹងយើងក្រំទៅលំអឆាកល្ខោនឲ្យគេមិនចាំបាច់ទៅធ្វើទេបើយើងមានភាពថ្លៃថ្នូរយើងមិនត្រូវធ្វើអញ្ចឹងទេយើងត្រូវប្រកាសថាយើងចង់ឲ្យមានការបោះឆ្នោតត្រឹមត្រូវដោយមានគណៈបក្សសង្គ្រោះជាតិចូលរួមផងដែរហើយការបោះឆ្នោតត្រឹមត្រូវនឹងហើយដែលបង្ហាញថាលទ្ធិប្រជាធិបតេយ្យនៅរស់រវើកនៅដំណើរការនៅឡើយប៉ុន្តែអាចនឹងមានលទ្ធភាពថាក្នុងពេលបច្ចុប្បន្ននេះទោះបីជាលោកបានលើកឡើងពីគណៈបក្សសង្គ្រោះជាតិក៏ប៉ុន្តែជាផ្លូវការលោកមិនជាអតីតប្រធានទៅវិញទេក្នុងពេលដែលលោកជាប្រធានចលនាសង្គ្រោះជាតិតើចលនាសង្គ្រោះជាតិនឹងអាចនឹងប្រែខ្លួនទៅជាគណៈបក្សនៅពេលខាងមុខដើម្បីជំនួសគណៈបក្សសង្គ្រោះជាតិចូលរួមការបោះឆ្នោតទេបាទអត់សោះខ្ញុំនឹងស្ថាបនិកចលនាសង្គ្រោះជាតិទាំងអស់បានប្រកាសថាចលនាសង្គ្រោះជាតិគឺមានបំណងតែមួយគត់គឺធ្វើឲ្យគណៈបក្សសង្គ្រោះជាតិរស់ឡើងវិញគឺធ្វើឲ្យលោកកឹមសុខាទទួលបានការដោះលែងគឺធ្វើឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតចលនាសង្គ្រោះជាតិនឹងគឺជំរុញឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតបន្ទាប់ពីលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិត្រូវគេដោះលែងហើយបន្ទាប់ពីគណៈបក្សសង្គ្រោះជាតិនឹងគឺមានភាពមានលក្ខណៈមានមជ្ឈបាយធ្វើការឡើងវិញគឺចលនាសង្គ្រោះជាតិនឹងគ្រាន់តែជាឧបករណ៍ដើម្បីការពារដើម្បីស្ដារដើម្បីជួយចលនាសង្គ្រោះជាតិទេពេលណាចលនាពេលណាគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញហើយចូលរួមក្នុងការបោះឆ្នោតខ្លួនខ្ញុំនឹងសហការីដែលនៅក្នុងចលនាហ្នឹងយើងរំលាយចលនាហ្នឹងយើងដកខ្លួនថយពីចលនាហ្នឹងយើងមករួមកម្លាំងជាមួយគណៈបកទាំងអស់គ្នាវិញបាទសំណួរចុងក្រោយក្រៅពីការអំពាវនាវឲ្យប្រជាពលរដ្ឋរងចាំមើលបើគណៈបកសង្គ្រោះជាតិមានឈ្មោះឬមិនមានឈ្មោះហើយឬក៏លោកនឹងអាចអំពាវនាវនៅពេលក្រោយតើក្រៅពីនេះពីពេលឥឡូវនេះរហូតដល់ថ្ងៃបោះឆ្នោតតើលោកចង់ឲ្យប្រជាពលរដ្ឋខ្មែរធ្វើសកម្មភាពធ្វើកិច្ចការយ៉ាងណាទៀតដើម្បីស្ដារឡើងវិញនៅលទ្ធិប្រជាធិបតេយ្យដែលបានបាត់បង់ចេញពីប្រទេសកម្ពុជាដោយដែលលោកបានលើកពីខាងដើមខ្ញុំសូមឲ្យបងប្អូនជនរួមជាតិយើងក្មួយក្មួយយុវជនទាំងអស់ដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យចង់បានលទ្ធិប្រជាធិបតេយ្យពិតប្រាកដហើយលទ្ធិប្រជាធិបតេយ្យហ្នឹងគឺធ្វើឲ្យយើងមានលទ្ធភាពការពារផលប្រយោជន៍ជាតិយើងលទ្ធិប្រជាធិបតេយ្យមានន័យថាយើងទទួលស្គាល់សិទ្ធិសម្រេចវាសនារបស់យើងគឺប្រជារាស្ត្រជាអ្នកសម្រេចប្រជារាស្ត្រជាម្ចាស់ទឹកម្ចាស់ដីបើយើងអនុវត្តលទ្ធិប្រជាធិបតេយ្យរដ្ឋាភិបាលណាដែលមានការគ្រប់គ្រងយ៉ាងទូលំទូលាយពីប្រជារាស្ត្រតាមការបោះឆ្នោតត្រឹមត្រូវយោងលទ្ធិប្រជាធិបតេយ្យនេះរដ្ឋាភិបាលនឹងឯករាជ្យហើយមិនចាំបាច់ទៅពឹងបរទេសទេមានតែរដ្ឋាភិបាលផ្ដាច់ការទេដែលផ្ដាច់ខ្លួនពីប្រជារាស្ត្របោះឆ្នោតคล้ายคล้ายគៀបសង្កត់ប្រជារាស្ត្រដឹងថាប្រជារាស្ត្រមិនគ្រប់គ្រងប្រជារាស្ត្រប្រឆាំងប្រជារាស្ត្រស្អប់អញ្ចឹងទៅរំពឹងបរទេសរំពឹងបរទេសនេះបរទេសនោះធ្វើឲ្យប្រទេសយើងបាត់បង់ភាពឯករាជ្យហើយធ្វើឲ្យខូចខាតផលប្រយោជន៍ជាតិយើងអ្នកប្រជាធិបតេយ្យគឺមិនមែនតែការពារលទ្ធិប្រជាធិបតេយ្យទេគឺការពារផលប្រយោជន៍ជាតិលទ្ធិប្រជាធិបតេយ្យគឺឲ្យខ្មែរជាអ្នកសម្រេច
บึกขมายจีนะสำหรับขมายกาเปียพอดไปย่อยขมายให้ยังยื่นบ้านอธิบดีจะไปไต่พ้องยื่นบ้านไอ้กรีเพียบยื่นกาเปียพอดไปย่อยจีนยื่นพ้องแต่ตัวจะวิ่งบึกยื่นอัดมีอธิบดีไปจีนจะไปไต่เอาจนพระราชารุมโลบจีจวนไปจีเรียจนพระราชการนั่งอัดตกจัดไปจีเรียดังท่าไปจีเรียอัดตกอัดโจจัดก้อนอัดกอมตัวก้อนจังก้อนตัวไต่ตีดอกบอร์ดเตนี่บอร์ดเตนู่เอาจริงๆเบอร์ไฮบอร์ดเตะมาคือบอร์ดเตะกี่แมนช่วยยืงแต่เต้กี่ตีกี่ตีตึกใดกี่ตีไอ้พอไปย่อยกี่เมื่อกี่มีนมาโชว์บายกี่รอกโอกาสมองไปชิดโจมมองตึกใดยืงกี่ไอ้ไปเชื่อประหลัดกี่มองรู้เนื้อปิงตึกปิงใดสกยืงอะไรขมายืงเคยเนี้ยเคยสกขมายยืงอะไรเคยจันให้ยวนชราวนะยืงสเตอร์แต่รู้ในคราวมานานในกลุ่มในยมระบาดจันระบาดยวนได้โดยสายโดยสายเนี่ยดักนอมยืงคือแต่ปึงจันปึงยวนให้ไทยบ้านแต่ปึงจันปึงยวนโดยสายคลายขมายขณีไอ้คลายไปเชียร์มันดังท่าไปเชียร์มันความตรอจังเตอร์โรคกาความตรอปีบอร์ดเตะเตวิ่งจังไอ้บักเข้มส้มของพิวเนียวเอาบองพระโอนจุนนุ่มเชียร์ยืงแต่จีเนี่ยสลังเชียร์ส้มบองพระโอนเรียกซาจมฮอไปเชียร์แต่ปัตไตเอาขยับชวนไปพวกไปเชียร์แต่ปัตไตเรื่องม้อมไอ้กระดิ่งเพียบยืงกับเรื่องม้อมตึกได้ยืงกับกุ้งวงพอลไปย่อยเชียร์ขมายยืงกับตรีบานตรีกาเปียบานละอประสาบ่าสมอคุณลูกนะสิมันมามัดช่องคล้อยสมคล้ายแต่อาจหนึ่งมีลาตะเพียบในการสมปุ่นเยียปีในไงบ้านเช่าที่บ้านใช่ป่ะเอาไว้ได้สำคัญคือยื่นเพื่อเอาไว้ตรมตรึให้ดำไปเพื่อเอาตรมตรึยื่นตรึกาปีลเวียบันไทม์ยื่นตรึแต่เลยเลิกทุ่มให้อเมียนปีลเวียบันไทม์ยื่นเหมือนตรึตักกระหัลได้ห่างกันไงมาเพย์ผมบุญกะกระดาษเถื่อนยังไงมาเพย์ผมบุญกะกระดาษได้ขาดทั้งไงดับบุญอุสภีทั้งไงกี่กับนัดไอ้กันนะปะนโยบายจ่อชัวบอชนาทเราแต่ไงดับบุญอุสภีนึงได้ขาดอ่ะเต้ยื่นทั่วไอ้ทั่วไอ้ตรมตรึหายบุญกาตรมตรึเอาไว้ได้สกครับเอาไว้ได้ยื่นทั่วทั่วบ้านหล่อนู้ดมเรื่อยเตรียมเตี้ยไอ้เมียนเปิลบันไทม์ยื่นทั่วใจพัดดอลเปิลวิลีบันไทม์ดามไปไอ้กาเงียนู้ทั่วไอ้บ้านตรมตรึหากเข้มส้มอมเปียวนิ้วจงกรอยมือเทียดมันจมพัวแต่ปัจเจกปรัตย์จมพัวเนี่ยสังเกตการเนี่ยสังเกตการแต่งสังเกตการถนัดจีดถนัดอันตรายจีดส้มเนี่ยสังเกตการก้มหมอกสังเกตโจรวมมือกาบอชนาทนะได้เมียนเมียนขณะปะสองครัวจีดโจรวมโดยเข้มในแย่ใบไม้จีกาบอชนาทเลงเศร้าจีชาละเข้าหมอกสังเกตการชาละเข้าบานกาไอ้ยังส้มเนี่ยสังเกตการถึงอ้อเนี่ยสังเกตการจีดหนึ่งอันตรายจีดส้มจับมือได้ใบขณะปะสองครัวจีดโจรวมโครงการบอชนาทผ่องได้โดยสามเมียนดับนักไซนิโยบายนามวยตอนเปลวเลี้ยเป็นนุส้มอันเจยหมอกสังเกตการได้เบื่อสถานการณ์ในแต่หนึ่งทกลในแต่อักรโดยสับไทยกาบอชนาทอัดมีนกันนะปะสองครูจีดไปเชียร์เรียกมาก็มันเติร์โจรวมโครงการบอชนาทเนี่ยสังเกตการแต่งจีดแต่งอันตรายจีดก็มันเติร์หมกโจรวมสังเกตไอ้สังเกตไว้ได้ครั้งแต่จีดการเรียบจำฉากละครเดินซ้ายให้ได้รับแต่พอดังมุนแต่หายหมกสังเกตเธอไอ้จังก้มอันเจยหมกสังเกตการสมทกเอาตัวจมวยนึงไปเชียร์ได้ขมายทักเอาตัวทักบอชนาทเลี้ยงสายนึงยืนอัดมาเลี้ยงสายจมวยนึงคณะปะไปเชียร์จนนึงก็จะบอระบักเกนุตีมาสมอคุณลูกสำแดงสีประเทศจารณาสังครุจิตนึงเชียร์ติดตาประเทศคณะปะสังครุจิตได้ชีวิตการนี้ดาวบอสสัมผัสดาววิวเอบาสมจมเรียบเรียบลูกบาทอคุณมาลูกในนี้เติบบานสับบัดสัมผัสเพื่อที่ปีได้ชีพบรรจับระเวียงลูกสำแดงสีประเทศจารณาสังครุจิตจมวยลูกแมนกัมเซในวิวเอสได้ปีดำเนินตัวสนากระดับโลกเติบประเทศญี่ปุ่นในอินโดนีเซียบัดสัญจรลูกในนี้จังตัวสนาบัดสัมผัสนิดแดงสร้องสมโจตะขนมเฟซบุ๊กหนึ่งเกี่ยหะตมป้อระบบวิวเอสมอคุณลูกในนิ้งจิตติเมตรัยนักนักกับสายระบบ VOA ในปรักษัยนี้ปีมังพรำตามมังพรำ30นาทีสมลูกในนิ้งรงจำสดับสกเรดิกาปรมินทำไมทำไมปีประเทศกัมพูชีปีดัมบันอาซีหนึ่งปีจมวิ่งปีพบโลกต่อติดตีนี้ลูกชมสมิธหนึ่งจูนปรมินอันตรายเช็ดสังขัยบรรจับสมเชิญลูกสมิธออกคุณดำเนินเทศนาเกตบิงมวยสัปดาห์รัฐมนตรีกับบอติอิรองลูกมหามัดชาบัตซาริฟเตกันบริเวณนิวยอร์กสหรัฐอเมริกา
ដើម្បីការពារកម្មវិធីប៉ារ៉ាម៉ាណូអ៊ីរ៉ង់និងគោលនយោបាយក្នុងតំបន់បានធ្វើឲ្យមានការតវ៉ាធ្វើឡើងពីសំណាក់អង្គការមួយអ្នកគ្រប់គ្រងរាប់សិបអ្នកនៃអង្គការសហគមន៍ពលរដ្ឋអាមេរិកដើមកំណើតអ៊ីរ៉ង់បានចូលរួមធ្វើបាតុកម្មកាលពីថ្ងៃច័ន្ទកន្លងទៅនេះនៅពីមុខផ្លូវនៃអគារអង្គការក្រុមប្រឹក្សាទំនាក់ទំនងបរទេស Council on Foreign Relations នៅក្នុងបរិយាកាស New York ចាំពេលដែលអង្គការនេះរៀបចំការពិភាក្សាមួយជាមួយលោក Zarif អំពីកិច្ចព្រមព្រៀងប៉ារ៉ាម៉ាណូអ៊ីរ៉ង់ឆ្នាំ2015និងអំពីទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងប្រទេសអ៊ីរ៉ង់ការតវ៉ានេះបានធ្វើឡើងក្នុងគោលបំណងដើម្បីប្រឆាំងលោក Zarif ក៏ប៉ុន្តែលោក Zarif បានចូលនិងចេញតាមទ្វារក្រោយនៃអង្គការនេះនៅក្នុងកិច្ចសម្ភារមួយជាមួយទីភ្នាក់ងារព័ត៌មាន AP ដែលបានចុះផ្សាយការពិធីអង្គារម្សិលមិញលោក Zarif បាននិយាយថាប្រសិនបើប្រធាននាយកប្រទេសអាមេរិកលោក Donald Trump ដកសហរដ្ឋអាមេរិកចេញពីកិច្ចព្រមព្រៀងប៉ារ៉ាម៉ាណូអ៊ីរ៉ង់នឹងទំនងជាលះបង់កិច្ចព្រមព្រៀងនោះដែរបរិមម្នាក់ដែលគេស្គាល់ថាជាអតីតអង្គរៈរបស់អូសាម៉ាប៊ីនឡាដិនដែលជាមេខ្លងនៃការវាយប្រហារកាលពីថ្ងៃទី11ខែកញ្ញាឆ្នាំ2001នៅក្នុងបរិយាកាស New York សហរដ្ឋអាមេរិកត្រូវបានគេឃើញកំពុងទទួលយកបានបើកមហូបអាហារពីរដ្ឋាភិបាលអាល្លឺម៉ង់នេះបើយោងតាមការផ្សាយរបស់ប្រព័ន្ធផ្សព្វផ្សាយនៅក្នុងប្រទេសអាល្លឺម៉ង់សេចក្តីរាយការណ៍មួយរបស់សារព័ត៌មាន Bild របស់ប្រទេសអាល្លឺម៉ង់បានបញ្ជាក់ថាបរិសវ័យ42ឆ្នាំរូបនោះមិនអាចត្រូវគេបញ្ជូនចេញពីប្រទេសទូនីស៊ីមិនអាចត្រូវគេបញ្ជូនចេញទៅកាន់ប្រទេសទូនីស៊ីដែលជាប្រទេសកំណើតរបស់លោកនោះទេដោយសារតែលោកប្រឈមនឹងការធ្វើទារុណកម្មនៅទីនោះបរិសនោះបានរស់នៅក្នុងទីក្រុង Bochum នៅប្រទេសអាល្លឺម៉ង់តាំងពីឆ្នាំ1997មកម្ល៉េះដោយលោកមានប្រពន្ធជាជនជាតិអាល្លឺម៉ង់និងមានកូន3នាក់ផងដែរមន្ត្រីសន្តិសុខបានបញ្ជាក់ថាបរិសរូបនេះបានទទួលបានការវឹកហាត់នៅជំរំភេរវកម្មរបស់ពួកអាកេដានៅក្នុងប្រទេសអាហ្វហ្គានីស្ថាននៅរវាងឆ្នាំ1999និងឆ្នាំ2000ហើយក្រោយមកបានក្លាយទៅជាអង្គរៈម្នាក់របស់អូសាម៉ាប៊ីនឡាដិនប្រធានាធិបតីដូណាល់ត្រាំនិយាយថាសហរដ្ឋអាមេរិកឈរជាមួយប្រជារាស្ត្រនៃប្រទេសអាមេនីនៅក្នុងទិវាចងចាំអាមេនីដែលជាថ្ងៃខួបឆ្នាំទី103នៃការចាប់ផ្ដើមការសម្លាប់រង្គាលជនជាតិអាមេនីដោយពួកជឿកនៃចក្រភពអូតូម៉ង ទីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន khmae.voanews.com ហើយនឹងទស្សនាវីដេអូតាមទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voakhmae